ងគឺថាបានមកដល់មុខវត្តហើយបងប្អូនបាទអញ្ចឹងបងប្អូនអាចជួយแซមមួយយើងមកនេះគឺថាមកបាទដើម្បីយកព័ត៌មានបាទតកតងនឹងបាទការស្លាប់របស់បាទបាទអ្នកដែលត្រូវបានស្លាប់ដោយសារបាទទីកន្លែងកាត់ហើយភ្លើងឆេះហ្នឹងគឺថាយើងមកដល់វត្តដោយសារថាសាកសពត្រូវបានយើងទទួលដំណឹងមកគឺថាបានដឹកមកវត្តបាទអ្នកដូចបងប្អូនឃើញហើយគឺថាឡាននេះគឺជាឡានរបស់បាទខាងជួយសង្គ្រោះខាងថៃគឺថាដឹកមកវត្តប្រយប្រយហើយមានដឹកចេញមានដឹកចូលបងប្អូនបាទឥឡូវយើងមកដល់បាទអ្វីដែលយើងបាទអអនសពន់ចិត្តដែលយើងជាអ្នកសាព័ត៌មានបាទតាំងពីភ្លើងឆេះរហូតដល់ស្មានេះយើងសឹងតែមិនបានទេដោយសារតែយើងចាំយកព័ត៌មានអាប់ដេតជូនបងប្អូនបាទប្រិមិត្តបាទទូសិកជនបាទតាមបណ្ដាខេត្តក៏ដូចជាទូនិកជនបាទទូទាំងប្រទេសឲ្យបានជ្រាបដំណឹងបាទតើការដែលយើងប្រឹងប្រែងនេះគឺដើម្បីអ្វីបាទដើម្បីព័ត៌មានពិតកុំឲ្យមានការបាទហន់ច្រឡំដើម្បីកុំឲ្យមានការលៀបពណ៌ដើម្បីកុំឲ្យមានការបំផុសព័ត៌មានដោយសារតែយើងគឺជាអ្នកបាទនៅក្រុងប៉ៃប៉ែតស្រាប់គឺថាយើងមកដល់កន្លែងវត្តនេះឲ្យបាទគេហៅថាវត្តត្រាចបាទវត្តបាទស្រះត្រាចបងប្អូនបាទហើយអ្វីដែលអ្នកសាព័ត៌មានអន់ចិត្តមែនទែនបាទគឺថាបាទខាងបងបាទមន្ត្រីបាទអស់មិនមែនមន្ត្រីបងប្អូនខាងប្រជាការពារភូមិដែលគាត់អះអាងថាគាត់បានទទួលបញ្ជាពីថ្នាក់លើរបស់គាត់គឺមិនឲ្យអ្នកសាព័ត៌មានចូលចឹងបងបងប្អូនណាជួយសាមអ្នកមួយបាទតើរឿងនេះវាយ៉ាងម៉េចខ្ញុំអាចដឹងថាព័ត៌មានលបីទូទាំងប្រទេសបាទឡើងកក្រើកបាទហើយយើងព័ត៌មានបាទយើងគ្រាន់តែចូលតែយកព័ត៌មានបាទយើងគ្រាន់តែចង់ដឹងចង់ឮរឿងប៉ັດបាទដោយសារតានេះគឺជាកន្លែងតម្កល់សពបាទតម្កល់សពអ្នកស្លាប់បាទចឹងយើងអត់មានត្រូវទៅវត្តណាទេយើងត្រូវមកហ្នឹងឯងហើយយើងចូលទៅគឺថាយើងមិនមែនចូលធ្វើអីទេយើងធ្វើព័ត៌មានតាំងតែភ្លើងឆេះដំបងបងប្អូនបាទបាទជូនបងប្អូនបាទទស្សនាក៏ដូចជាជ្រាបបាទហើយស្មានហើយបងប្អូនបាទខ្ញុំបាទតល់ដេកបានវាយយ៉ាងអស់ហើយ2ម៉ោងកន្លះបងប្អូនបាទខ្ញុំមកស្អកកនិយាយអត់ចេញទេដោយសារតែនៅបាទបាទនៅចាំយកព័ត៌មានជូនបងប្អូនបាទជាកញ្ចក់បាទឆ្លប់មិនចាំងបងប្អូនបាទតែអ្វីដែលយើងសោកស្ដាយបំផុតគឺថាបាទយើងមិនដឹងថាឋានៈលើគាត់នឹងជានរណាទេបងប្អូនបាទដោយសារតែមូលដ្ឋានយើងវាមានតាំងពីលំដាប់ច្បាយក្រុងបាទមានតាំងពីបាទខាងអធិការក្រុងបាទហើយមានតាំងពីបាទ PM បាទហើយមកចំមកត្រឹមមូលដ្ឋានគឺសង្កាត់តែម្ដងបងប្អូនបាទសង្កាត់នឹងគឺថាមានបាទលោកពូបាទវត្តលពូបាទវត្តជីមណារ៉េតដែលជាបាទដែលជាមេដឹកនាំដែលជាបាទចៅសង្កាត់តបតឡើងថ្មីបាទប្រចាំបាទសង្កាត់អូជ្រៅបន្តនេះបាទគឺថាបងប្អូនបាទយើងអត់ដឹងថាឋានៈដឹកនាំគាត់អ្នកណាទេបងប្អូនអាចជួយសាមណែមួយណែមួយបាទទីទៀតខ្ញុំនឹងបាទទៅសម្ភារគាត់តលដោយសារតែគាត់ទទួលបញ្ជាពីមេគាត់ថាមិនអោយអ្នកខ្សែចូលវត្តបាទរឿងនេះបាទយើងមិនដឹងថាមកពីមូលហេតុអ្វីទេបងប្អូនបាទខ្ញុំមកដល់នេះគឺថាគឺខ្ញុំបាទខ្ញុំប្រាប់គាត់ថាបាទខ្ញុំជាអ្នកសារព័ត៌មានខ្ញុំសុំចូលទៅវត្តដើម្បីមើលសភាពការក៏ដូចជាអាប់ដេតព័ត៌មានជូនបងប្អូនបាទអ្វីដែលខ្ញុំអន់ចិត្តបំផុតគឺថាតស៊ូតាំងពីម៉ោង2យប់យប់មិញបន្ទាល់ពេលនេះគាត់ថាសឹងតែមិនបានដេញបានពួនសឹងតែខ្ជលកោបាទថ្ងៃមិញបងប្អូនបាទខ្ញុំជាមួយច្បាយក្រុងគឺថានំប៉័ងម្នាក់ម្ដងបងប្អូនបាទខ្ញុំនៅអែបជាប់ច្បាយក្រុងតែម្ដងបាទបាទនំប៉័ងម្នាក់ម្ដងបងប្អូនទឹកសុទ្ធម្ដងបាទបាទយើងមិនដឹងថាយ៉ាងម៉េចបងប្អូនបាទបាទឥឡូវយើងអន់ជាងជនជាតិថៃយ៉ាងណាទៅបងប្អូនបាទយើងរួមការងារសង្គមដូចគ្នាបាទ
ឥឡូវមានមកឥឡូវខាងឡានថៃមានតែចេញមានចូលបាទយើងមិនដឹងថាយើងដឹកសពចេញឬក៏ដឹកសពចូលទេបាទគឺថាចេញចូលឆ្វេងឆ្វាយគឺថាធ្វើឲ្យមានការកកស្ទះមែនទែនបាទហើយឥឡូវក៏មានបាទក៏មានប្រជាពលរដ្ឋបាទជាច្រើនដែលបានមកមើលបាទបាទបានមកមើលឡើងបាទមកឈរមើលគឺថាយើងមិនដឹងថាគាត់មិនទេថាគាត់ចង់ចូលឬក៏មិនចង់ចូលឥឡូវចង់ចូលបងប្អូនបាទបាទចង់ចូលសុំគេចូលបងប្អូនខ្ញុំក៏សុំគេចូលដូចនេះតែអ្វីដែលខ្ញុំអន់ចិត្តបំផុតគឺថាបងប្អូនបាទខ្ញុំដេកបានតែ2ម៉ោងកន្លះទេបងប្អូនបាទបាទសុស្ដីបងបាទអញ្ចឹងខ្ញុំអន់ចិត្តមែនទេបងប្អូនបាទវត្តស្រះត្រាទេបងប្អូនបាទបាទបាទកន្លែងតម្កល់សាកសពហើយយើងមកនេះយើងគ្រាន់តែចង់ដឹងព័ត៌មានបឋមហើយកន្លងមកតាំងពីព្រឹកបងប្អូនបាទតាំងពីព្រឹកគឺថាយើងតើទួតបានព័ត៌មានបឋមរហូតយើងផ្សាយទៅតាមអ្វីដែលបាទថ្នាក់ដឹកនាំគាត់ឲ្យព័ត៌មានមកយើងមិនបានផ្សាយបំភ្លៃឬក៏ផ្សាយបំភ្លឺទេបាទតាកតោងនឹងការស្លាប់ក៏ដូចជាតាកតោងនឹងការបាទរងគ្រោះបាទបាទចំនួនបាទអញ្ចឹងបងប្អូនបាទជាពិសេសថ្នាក់ដឹកនាំចូលមើលការ live វីដេអូរបស់ខ្ញុំបាទព័ត៌មានដែលខ្ញុំទទួលបានគឺថាខ្ញុំស្និទ្ធមែនទែនជាមួយបាទបាទអញ្ចឹងអន់ចិត្តមែនទែនបងប្អូនបាទយើងមិនដឹងថានិយាយមិនខ្មិចបងប្អូនបាទបាទឥឡូវបងប្អូនបាទឥឡូវខ្ញុំមកដល់បាទទុំមុខវត្តស្រះត្រាចឥឡូវខាងបងបងគាត់ឲ្យចូលឥឡូវបាទបាទគាត់ឲ្យចូលគាត់ថាអ្នកកសែតឲ្យចូលមកគាត់សួរយើងអ្នកណាគេអ្នកសារព័ត៌មានអត់ឲ្យចូលឲ្យតែអ្នកសារព័ត៌មានគឺបញ្ជាដាច់ខាតឲ្យចូលមូលហេតុអ្វីខ្ញុំចង់ឲ្យអ្នកណាម្នាក់ដែលជាមេជាកាយរបស់គាត់នឹងចេញមកបកស្រាយបាទបាទខ្ញុំនៅចាំដល់ខ្លោងទ្វារមិនឲ្យចូលក៏មិនខ្ចីចូលបាទមិនចូលតាមថោកចូលទៅអីបាទបាទគេមិនឲ្យចូលក៏ចង់ចូលបាទតែយើងចង់ដឹងហេតុផងថាមូលហេតុអីបានមិនឲ្យចូលយើងសួរគាត់ថាមូលហេតុអីបានមិនឲ្យអ្នកសារព័ត៌មានចូលគាត់ថាខ្ញុំអត់ដឹងទេបាទសួរមេសួរកៅខ្ញុំមើលខ្ញុំទទួលបញ្ជាពីគេដែរអូខេបាទខ្ញុំទទួលបានដោយសារថាការងារបាទមានមេមានកៅមានឋានៈដឹកនាំត្រឹមត្រូវបាទអញ្ចឹងខ្ញុំបាទបាទក្នុងនាមខ្ញុំអាជាបាទអ្នកសារព័ត៌មានមរុខជាប្រជាពលរដ្ឋមរុខបាទដែលបានចូលរួមការងារសង្គមគឺថាអន់ចិត្តមែនទេបងប្អូនគាត់ថាចូលទៅវត្តមើលគេមើលឯងក៏បានដែរបងប្អូនបាទហើយយើងចូលទៅសួរថាបាទសួរថាយើងចូលទៅធ្វើអីយើងចូលទៅបកកលក្ខណៈអីអ្នកកសែតហ្នឹងមិនបាទអ្នកកសែតនេះហើយគឺជាកញ្ចក់បាទឆ្លកមិនចាំងបាទគឺជាបាទកំឲ្យបាទព័ត៌មានតាមបណ្ដាខេត្តព័ត៌មានអនឡាញមួយចំនួនគាត់បាទអត់ដឹងរឿងច្បាស់គាត់ចេះតែឡើងព័ត៌មានអីបាទហើយខ្ញុំមកនេះគឺថាមកដើម្បីអាប់ដេតព័ត៌មានជូនបងប្អូនកំឲ្យឮថាបាទបំផោងព័ត៌មានមិនប៉ិតបាទដោយសារតែយើងនៅកន្លែងហ្នឹងតល់តាំងពីយប់មិញភ្លើងឆេះបងប្អូនបាទភ្លើងឆេះបាទភ្លើងឆេះម៉ោង2ខ្ញុំទៅដល់កន្លែងកាត់ហេតុបាទរហូតមកទល់ស្មារតីខ្ញុំតាប់ដេកបាន2ម៉ោងកន្លះបងប្អូនចាណាមើលបាទតើយើងបាទយើងខំកម្រិតណាបងប្អូនបាទដើម្បីយកព័ត៌មានតែជូនបងប្អូនបាទហើយអ្វីដែលសំខាន់គឺថាបាទយើងមកដល់មុខវត្តបាទយើងចង់ដឹងដោយសារតែយើងដឹងថាកន្លែងនេះគឺថាដឹកបាទគឺថាដឹកសាកសពមកបាទហើយយើងមកដើម្បីចង់ដឹងថាតើដឹកសាកសពហ្នឹងមកប្រហែលនេះបាទតើយើងនឹងឡើងព័ត៌មានជូនបងប្អូនបាទហើយយើងមែនទែនទៅបាទយើងបាទមែនទែនទៅយើងធ្វើព័ត៌មាននេះគឺយើងធ្វើដើម្បីឲ្យបងប្អូនជ្រាបកុំឲ្យបងប្អូនយល់ច្រឡំថាអ្នកខ្លះគេថាស្លាប់100 200នាក់អ្នកខ្លះថាស្លាប់1000នាក់យើងនេះយើងលើព័ត៌មានតែមិនប៉ុណ្ណឹងយើងចង់មកអាប់ដេតព័ត៌មានដើម្បីជូនបងប្អូនកុំឲ្យមានការផន់ច្រឡំតែអ្វីដែលយើងទទួលបានគឺថានៅចូលខ្លោងទ្វារវត្តចូលវត្តបានទេបាទចូលវត្តបានទេគឺអ្នកសារព័ត៌មានមិនមានសិទ្ធិសំបីតែចូលវត្តបងប្អូនបាទបាទខ្ញុំមិនដឹងថាខ្ញុំមកនេះគឺថាខ្ញុំមកធ្វើព័ត៌មានតាកតងនឹងបាទតាកតងនឹងបាទអបត្តវៈហេតុបាទភ្លើងឆេះនៅឯកាស៊ីណូបាទតាកតងនឹងការស្លាប់របស់បាទប្រជាជនខ្មែរយើងក៏ដូចជាបាទជនជាតិថៃ
បាទគ្រប់ជាតិសាសន៍យើងចាំដល់យើងអត់ដឹងថាជនជាតិអីស្លាប់ណាទេបងប្អូនបាទតែអ្វីដែលយើងសំខាន់គឺយើងមកគឺដើម្បីការងារមួយហ្នឹងអញ្ចឹងបងប្អូនបាទបាទបាទមកឥឡូវស្រីឡានគាត់ទៅមួយបាទឥឡូវមកឥឡូវចាំមើលបាទបាទបាទបងប្អូនបាទបាទអានេះគឺជាបាទបាទគាត់មិនឲ្យចូលទេយើងថតពីចង្អាយបងប្អូនបាទបាទអានេះគឺជាសកម្មភាពក្នុងការបាទដឹកសពទៅវិញទៅមកបាទរបស់បាទខាងបាទឡានបាទបាទខាងឡានបាទហើយឡានសមួយគេថាឡានឡានអាសាស្ម័គ្របោះថៃបងប្អូនបាទបងប្អូនឃើញនៅក្នុងបាទការឡាយរបស់ខ្ញុំហើយឥឡូវយើងទៅជួបបងប្រុសឲ្យយើងសំភារមើលតែមើលឥឡូវសួរឈ្មោះគាត់មកបងបាទឈ្មោះអីបងមកបងសុំឈ្មោះតិចមកបាទសុំឈ្មោះសុំទូនទីបងបាទបាទគាត់គឺជាប្រជាការពីភូមិបាទប្រចាំសង្កាត់អូជ្រៅហ្នឹងហើយអម្បាញ់មិញខ្ញុំបានសុំគាត់ចូលហើយគាត់អត់ឲ្យចូលគាត់ថាអ្នកកសែតឲ្យចូលនិយាយវាបាទឥឡូវប្រាប់មូលហេតុចាំបានគាត់ឲ្យចូលមូលហេតុមូលហេតុវាថាមានហេតុផលខ្ញុំមេឲ្យអត់ឲ្យប្រជាជនអត់ឲ្យអ្នកណាចូលទេខុសពីកងកម្លាំងខុសពីកងកម្លាំងបាទកែអ្នកសារព័ត៌មានបងប្អូនបាទអ្នកសារព័ត៌មានយើងអាចសុំចូលបានដែរឥឡូវអ្នកសារព័ត៌មានចូលបានទេអញ្ចឹងឯងឥឡូវបញ្ជាក់ថាចូលបានគឺចូលបានបាទខ្ញុំតែស្នើឥឡូវចេះឥឡូវខ្ញុំស្គាល់សួរថាបងបញ្ជាក់ថាឥឡូវអ្នកសារព័ត៌មានចូលបានអត់ឥឡូវនេះចូលបានទេហើយអ្នកណានេះបញ្ជាបាទបាទអ្នកណានេះបញ្ជាបាទហើយខាងលើនឹងអ្នកណាគេច្បាយក្រុងឬក៏ចៅសង្កាត់បាទឥឡូវខ្ញុំបញ្ជាអត់ច្បាស់ច្បាស់មកស្នុកខ្ញុំនេះខ្ញុំមកធ្វើព័ត៌មានខ្ញុំចែកជូនបងប្អូនស្ដាប់ទេបងបាទបាទឥឡូវយើងច្បាយក្រុងឬក៏ចៅសង្កាត់ឥឡូវយើងសួរបាទអ្នកណានេះបញ្ជាបងបាទអត់ទេអ្នកតំណងតាណាបងឯងអ្នកយាមទ្វារហើយខ្ញុំបាទខ្ញុំអ្នកសារព័ត៌មានហ្នឹងបាទបាទឥឡូវយើងគ្រាន់តែចង់ដឹងថាអ្នកណាអ្នកបញ្ជាបងប៉ុណ្ណឹងបងក៏ប្រាប់មកមេបងមួយណាបាទស្ដីបងអត់អីទេបងខ្ញុំមកដល់ខ្ញុំគ្រាន់តែលើកថាអ្នកកសែមិនឲ្យចូលមួយម៉ាត់ហ្នឹងគឺថាធ្ងន់ចិត្តដែរបងបាទការងារយើងទៅខ្វល់អីបាទយើងចង់ដឹងថាអ្នកណាមិនឲ្យចូលយើងគ្រាន់តែប៉ុណ្ណឹងដើម្បីចែកជូនបងប្អូនទស្សនាអ្នកថាអោះឥឡូវនេះការងារមួយនេះការងារដឹកសពទៅវិញទៅមកទុកនេះគឺថាហាមសារព័ត៌មានចូលហើយការហាមហ្នឹងហាមចេញពីអ្នកណាឲ្យប៉ិតប្រកបចៅសង្កាត់ឬក៏ច្បាយក្រុងបាទឬក៏ខាងណាឥឡូវយើងចង់ដឹងបាទយើងគាត់ចង់ដឹងប៉ុណ្ណឹងបាទបាទព្រោះយើងអត់មានចង់ចូលទេពេលអត់មានចង់ចូលទេបាទមិនឲ្យចូលមិនចៃចូលចូលទៅអីបើគេមិនឲ្យចូលចូលអីមែនបងប្អូនបាទនេះនេះបងប្អូនបាទគាត់នៅឈោអាបងបងឯងកុំប្រឹងអាឡាយមិនខ្ញុំឡាយជូនឡាយជាព័ត៌មានបាទជូនបងប្អូនបាទឥឡូវនេះគេគាត់ត្រាញ់នេះក៏ពោះថាធ្វើការមិនឲ្យអ្នកសារព័ត៌មានចូលទេបងបងឯងនិយាយចឹងបងឯងឥឡូវបងឯងឈ្មោះគេបងឯងឈ្មោះគេមកឥឡូវឯងប្រាប់តិចមកតិចគេចេញឲ្យមិនបងបាទអ្នកសារព័ត៌មានគេមានសិទ្ធិយកព័ត៌មានគេមិនចាំបាច់អ្នកណាមកយកព័ត៌មានឲ្យទេគេមានសិទ្ធិមកយកព័ត៌មានហើយបើសិនជាគេមិនឲ្យចូលក៏ទីសិទ្ធិរបស់ខាងគេដែរគាត់ថាខ្ញុំឡាយប្រាប់ថាឥឡូវនេះខ្ញុំបានមកដល់វត្តត្រាញ់ហើយហើយខាងបាទខាងបងអ្នកជាការពេភូមិក៏អត់ឲ្យចូលទេបាទខ្ញុំគាត់ថាផ្សាយប៉ុន្តែមានអីខោបងបាទខ្ញុំមានតន់ជំនះចង់ចូលណាបាទចាំបងឯងមិនបងឯងថាឡាយមិនឥឡូវឡាយមិនបាទបាទបាទបងឯងសន់សុកឯងបងឯងបាទសន់សុកយាមនៅណាវិញបងយាមនៅណាវិញកូនឡៅអូយាមនៅវត្តហ្នឹងឯងបាទអូខេបាទចឹងបងមានបានទទួលបញ្ជាពីថ្នាក់លើបងថាមិនឲ្យអ្នកសារព័ត៌មានចូលទេបងបាទទទួលបាទខាងណាវិញបងឈ្មោះអីបងសុំឈ្មោះតិចបងប្រាប់បានមិនបងថ្នាក់ដឹកនាំមានប្រមាណអ្នកហ្នឹងមកឲ្យប្រាប់បានមិនមានចៅសង្កាត់រងវាយក្រុងវាយក្រុងរងបាទស្នងការបាទបាទបាទមានតែប៉ុណ្្នឹងឯងបាទឥឡូវបងប្អូនមកអត់អីទេបងអត់អីខ្ញុំអត់ចូលទេ
គាត់ថាផ្សាយវិញហ្នឹងមកឥឡូវខ្ញុំនៅមកវត្តអត់អីអត់អីបាទអត់អីទេបាទបាទអត់អីទេបងបាទចូលក៏ខ្ញុំមិនដល់ចូលដែរហ្នឹងហើយនេះបងនេះគាត់ឲ្យយើងចូលបងប្អូនណានេះមើលមុខគាត់បងប្អូនណាបាទបាទឥឡូវបងប្អូនទស្សនាការ live 1K បងប្អូនបាទបាទ 1K បងប្អូនបាទមកខ្ញុំដឹងបងខ្ញុំដឹងក៏ប៉ុន្តែគាត់បាទបាទអត់អីទេបាទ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 កូនចាន់បាទបាទបងប្អូនបាទឥឡូវនេះយើងបាទយើងគ្រាន់តែថាយើងបាទបាទថ្ងៃមិញជាមួយច िवा យក្រុងនំប៉ាំងអ្នកមួយណាបងប្អូនបាទនំប៉ាំងផឹកទឹកសុទ្ធជាមួយគាត់ហ៎បាទដឹងដែរសុកទុកបាទបាទការងារយើងបាទបាទឥឡូវនេះបងបងប្អូនបាទឥឡូវខ្ញុំបាទទៅសួរបណ្ណាបានមកដល់មុខវត្តស្រះត្រាចហ្នឹងបងប្អូនបាទវត្តស្រះត្រាចហើយបាទបាទវត្តស្រះត្រាចហើយបាទបងប្អូនបាទបាទហើយព័ត៌មានបងប្អូនណាល្បីទូទាំងប្រទេសបងប្អូនណាក៏ក្រើកមេក៏ក្រើកដីក៏ក្រើកធរណីក្រក៏ក្រើកឋានព្រះអិនហើយមិនដឹងថាមានហេតុផលអីគាត់មិនអោយអ្នកសាព័ត៌មានចូលទៅវត្តបាទហើយសួរទៅមិនមានហេតុផលច្បាស់លាស់មានតែមេមកឲ្យមេបញ្ជាមេបញ្ជាបាទបាទយើងមិនដឹងថាយ៉ាងម៉េចបាទបាទបាទដល់យើងសួរថាមេមួយណាគាត់អត់ឆ្លើយហើយយើងមិនជឿគាត់បាទយើងមិនជឿគាត់បាទឥឡូវឡានចូលទៅបងឡានចូលទៅបងតែបើជិះឡានមកឲ្យគេឲ្យចូលយ៉ាងអាបាទជិះឡានគេឲ្យចូលជិះឡានបាទអញ្ចឹងបងប្អូនបាទបាទហើយបាទប្រជាពលរដ្ឋមានការរិះគន់បងប្អូនថាឆោឡើងលហមបងប្អូនណាបាទបាទយើងមិនដឹងថាការងារគាត់យ៉ាងណាទេបងប្អូនបាទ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 តែព័ត៌មាននេះគឺថាបានល្បីទូទាំងប្រទេសបងប្អូនណាសឹងដល់ប្រទេសក្រៅទេបងប្អូនបាទបាទបាទបងប្អូនបាទយើងគ្រាន់តែចង់បានបាទយើងគ្រាន់តែមកមើលស្ថានភាពបាទដោយសារថាបាទដោយសារតែការងារនេះយើងតាមតាំងពីភ្លើងឆេះដំបងរហូតដល់ម៉ោងប៉ុណ្ណេះបាទអត់បានអីបានពួនទេបាទបងប្អូនជួយស្ែមអ្នកមួយបងប្អូនបាទបាទបាទឡើយបងប្អូនបាទខ្ញុំកំពុងតែនៅបាទវត្តស្រះត្រាចបងប្អូនបាទហើយខ្ញុំសួរគាត់ថាអ្នកណានេះបញ្ជាគាត់អត់ប្រាប់ខ្ញុំឆ្ងល់គាត់ដែរខ្ញុំនេះខ្ញុំថាអ្នកបញ្ជាមានពីណាទេមានតែច िवा យក្រុងចៅសង្កាត់ឲ្យបងឯងអត់ប្រាប់ផងធ្វើមិនអីឥឡូវខ្ញុំមិនជឿបងឯងបាទខ្ញុំមិនជឿបងឯងទៅស្វែងរកបងឯងយាមទ្វារបងឯងយាមកន្លែងហ្នឹងខ្ញុំសួរបងឯងអត់ប្រាប់ខ្ញុំទៅធ្វើមិនបាទឲ្យខ្ញុំធ្វើមិនឥឡូវនេះឬក៏មេប៉ោបាទឬក៏មេប៉ោអត់ទេជុំកាលពេលខ្លះបងឯងខ្ញុំសួរបងឯងបាទមេភូមិបាទចាំមិនថានោះបាទចាំមិនថាណាមួយណាដែលជាអ្នកបញ្ជាបងឯងខ្ញុំគាត់ចង់ដឹងថាបញ្ជាមិនអើខ្ញុំគាត់ចង់ដឹងកុំឲ្យថាខុសបងឯងបាទបាទបងឯងបង្ហើបជាមួយទីទៅព្រោះអីអានេះបងនេះវត្តនេះតាំងប៉ុតតែមែនតែនទៅបាទយើងអាចចូលបានបើយើងនិយាយពីការចូលយើងអាចចូលបានអត់អីទេបាទដូចអញ្ចឹងខ្ញុំចូលមិនខ្ញុំថាបងខ្ញុំអ្នកសារព័ត៌មានខ្ញុំចូលឡាបងឯងមិនឲ្យចូលខ្ញុំក៏មិនខ្ញុំចង់សួរមូលហេតុបាទអង្គកម្លាំងតែអត់មានវាតិចក៏ឲ្យចូលដែរក្រៅពីការងារចូលបានអញ្ចឹងបាទចុះបងឯងមានដឹងអាវត្តគឺជាបាទវត្តគឺជាបាទទីវត្តអារាមគឺជាវត្តគឺជាតំបន់បាទបាទវត្តហ្នឹងបងថ្ងៃនេះមានរឿងអីបងគេសុំដាក់សពហ្នឹងរឿងរបស់គេបាទមានពាក់ព័ន្ធអីគេហាមគាត់ពេលគេសុំដាក់សពនេះ
មានរឿងអីបងមានរឿងអីបានហាមគាត់បាទវាអត់មានអីត្រូវហាមគាត់មានអីបងមានអីឥឡូវមកអញជួយវោស្រ័យជួយមកបងខ្ញុំតាមតែបងឯងទេបាទឥឡូវគាត់មកដែរបងឥឡូវគាត់បាទបានទេបានបាទយ៉ាបាទបាទងាយជួយមើលសពឯងមិនដឹងយឺតសណ្ដានមកអញ្ចឹងបាទតើមើលសពបានយឺតសណ្ដានមកហ្នឹងហើយណាស់ជួយមើលតែមានយឺតសណ្ដានមកជួបបាទបងប្អូនបាទឥឡូវយើងអត់ចង់ដឹងឯងច្រើនទេបងប្អូនយើងគ្រាន់តែចង់ដឹងថាមូលហេតុអីបានមិនឲ្យអ្នកសាព័ត៌មានចូលបាទយើងគ្រាន់តែចង់ដឹងថាប៉ុណ្្នឹងបានណាបាទយើងគ្រាន់តែចង់ដឹងថាប៉ុណ្្នឹងបានណាបាទមិនឲ្យអ្នកសាព័ត៌មានទៅដល់សាតាអ្នកសាព័ត៌មានហ្នឹងវាមិនអីមិនយើងបាទអត់ឲ្យចូលដែរបាទបាទបាទអញ្ចឹងប្រជាជនទូទៅក៏ឲ្យចូលដែរលីសហ៊ានក៏អត់មានភារកិច្ចចូលដែរបាទភារកិច្ចអីទៅបងកាលនេះភារកិច្ចឯកជនបងកាងឯកជនអីកាងគេល្បីពេញប្រទេសហើយបងឯងបាទអកិច្ចតិចបងអូនឡានកិនបែកមេជើងឡោះបាទកាងនេះដូចជាកាងសាធារណៈទេកាងរួមទេបាទបាទកាងរួមទេបាទខ្ញុំអត់យល់បាទណែបងប្អូនបាទបាទនេះបងប្រាប់គាត់មកតំណាងបាទស៊ូរ៉ូបាទសាច់ញាតិឬក៏ដូចជាបងប្អូនគាត់ហើយគាត់មិនទទួលបានការឲ្យចូលអានេះបាទអានឹងមិនដឹងថាយ៉ាងណាណាក៏មិនដែរបងបងនេះឥឡូវមានមក100ហើយបាទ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 បងប្អូនជួយសែមួយបងប្អូនណាអ្នកបងប្រុសនេះគាត់មកបាទគាត់មកសួររោសាច់ញាតិគាត់ដឹងហើយយើងអត់ដឹងហើយយើងអានខមមិនតិចសិនបាទបើមិនឲ្យចូលមិនដឹងថាស្លាប់ប្រហែលអ្នកបាទអូខេបាទបាទសំនួរត្រឹមត្រូវបាទមិនដឹងដូចគ្នាបងប្អូនបាទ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 អាយ៉ាប៉ាមកថ្ងៃថ្ងៃថ្ងៃប៉ះជំនឿមានប៉ាអាយអស់ឡានអស់អស់បាទពេលថ្ងៃមកមករោសាច់ញាតិបងបាទហើយបាត់ម៉ាននេះបងបាត់ម៉ានបាត់4-5នេះបងណាអូបាទហើយជិះជុំជិះទីគេបងនេប៉ាល់បាត់4-5នេះគឺនេប៉ាល់ទាំងអស់មកនេប៉ាល់មាន1បាទអានេះនេះម្នាក់ហ្នឹងមានអ្នកចូលទៅ2នាក់ហើយចាញ់វិញអស់ហើយតែមើលគេតំណងមួយតែយើងអត់សន្តានថាមួយណាទេយើងអត់សន្តានទេមិត្តភក្តិគេចូលទៅ2នាក់ហើយមកបងប្អូនឥឡូវនេះបាទបាទកូនគួមកម្នាក់បាទ
យើងមិនដឹងថាម៉េចបាទយើងមិនដឹងថាម៉េចតែថាថាជាបរដ្ឋគាត់បាទគាត់អត់តន់ឲ្យចូលទេបាទបាទស្លាប់ចំនួនប្រហែលបងសួរខ្ញុំកំពុងនេះកំពុងតានៅក្រៅដូចគ្នាស្នក់សួរសួរបងបងបាទសួរបងបងបាទបាទសួរបងបងបាទបាទ10នាក់ជាង10ប្រហែលបងអត់ប្រកាស10ម៉ាត់ពលមានមុនមក13ហ៎ចាឥឡូវឡើងបានហើយ150ឥឡូវឡើងបានហើយទៅ20ហ្នឹងទេបាទមុនហ្នឹងបាទ13បង13ហ៎បាទនេះតាមបងប្អូនបាទនេះបងប្រុសគាត់បានរៀបរាប់ថាមនុស្សស្លាប់13នេះឯងតាំងពីរកឃើញបាទរកឃើញ13មុនហ្នឹងតាំងរកឃើញ13មុនហ្នឹងចាំពីព្រឹករកឃើញបានហើយបងព្រឹកពីព្រឹកហ៎ពីព្រឹករកឃើញបានហើយដល់មកមិញមុនហ្នឹងពេកចឹងហ៎13នេះមិញមុនមិញបន្តិច13នេះអញ្ចឹងមិនថាពីព្រឹកផ្សេងអត់តាន់រាប់ទេរាប់ទាំងអស់បាទបាទបាទបងប្អូនបាទពីសាមនេះមួយបងប្អូនបាទអានេះយើងមកធ្វើព័ត៌មាននេះគឺមិនដើម្បីអីទេបងប្អូនគឺដើម្បីតែបងប្អូនបាទទទួលជ្រាបព័ត៌មានតែសារដល់អ្នកសារព័ត៌មានគឺជាកញ្ចក់ឆ្លុះបញ្ចាំងបងប្អូនបាទបាទជួយសាមនេះមួយបងប្អូនបាទបាទឥឡូវបាទបាទឥឡូវមានការរញ៉េរញ៉ៃមែនទេបងប្អូនបាទហើយនេះអ្នកទាំងអស់គ្នានឹងឈរនឹងឈរចាំគេឲ្យចូលឬក៏យ៉ាងណានេះមកឥឡូវសុភាតិចមកគេឈរមើលក៏យ៉ាងណាអាអមមានចង់ចូលទេអានេះបងអាចបាច់អាចបង្ហាញឈ្មោះតិចបងបងឈ្មោះអីគេបងបាទទូនទីតិចមកបាទបាទអញ្ចឹងហ៎អ៎បាទអត់ទេបងឲ្យប្រាំមកបងឈ្មោះពេញបងបាទបាទបាទបងឈ្មោះពេញបងឯងទូនទីបងឯងការងារបងឯងបាទបាទបាទនេះបងនេះបងប្រុសម្នាក់នេះគាត់បានប្រាប់ខ្ញុំតែជាអ្នកសារព័ត៌មានគាត់បានបញ្ជាក់បាទក្តែងក្តែងថាអ្នកសារព័ត៌មានមិនឲ្យចូលទេបាទបាទខ្ញុំថាបងប្អូនជាពលរដ្ឋទាំងអ្នកសារព័ត៌មានមិនអាចចូលបានទេចុះនឹងមិនអាចចូលខ្ញុំនិយាយទាំងអស់ទាំងជាពលរដ្ឋមិនសារព័ត៌មានមួយទេអញ្ចឹងឯងមូលហេតុអីបងបាទមូលហេតុអីបងមូលហេតុអីមួយបាត់បញ្ជាពីណាគេអ្នកខ្ញុំជាបងបាត់បញ្ជាពីណាមេខ្ញុំមិនដឹងហ៎អាមេមិនបងមេរត់ពីស្នងការមករត់ពីខាងច្បាយខែនមកខាងមេទាំងអស់ហ្នឹងបងអាចចេះនិយាយមេភូមិមេភូមិណាបាទមេភូមិក៏មេបងឯងបាទបងនិយាយថាមេមិនប្របាក់និយាយគ្នាបងមេបាយនិយាយតាមេម៉ាត់មេឈ្មោះអីមេបងឯងឈ្មោះអីគេមេឈ្មោះគេខ្ញុំដាក់វិជាការពីរហ្នឹងវាយខាត់មេខ្ញុំអញ្ចឹងមេភូមិហ្មងបងឥឡូវបងឯងចង់បញ្ជាក់ថាបងចង់បញ្ជាក់ថាមេភូមិហ៎បាយចាក់បញ្ជាក់មេភូមិហ៎ឥឡូវភូមិអីគេបាទបាទហើយបងកុំចិត្តក្តៅបងខ្ញុំគាត់សួរបងឯងហ៎ហ្នឹងហើយបាទបាទយកមកជូនបងបាទបាទជូនបាយបាទឃើញអានេះបាទយកមកជូនបាទណានេះគេថាបាទបាទនេះគឺជាការបាទបាទចូលរួមចំណាយបាទមនុស្សធម៌បាទបាទបងស្រីបងស្រីយកអីគេមកជូនគាត់បងបាទបាទភេទជ្ជៈមីអញ្ចឹងទៅបាទបាទមកមកឡូវមកបាទអរគុណអរគុណបងស្រីបាទអរគុណជូនពោបងស្រីយុវវែងបាទបាទជូនពោសុខភាពល្អបាទបាទនេះបងស្រីចិត្តធម៌ម្នាក់នេះគាត់បានយកជំនួយមកជូនបាទបងបងដែលបាទជាការពីភូមិក៏ដូចកម្លាំងមូលដ្ឋានសង្កាត់បាទក៏ដូចជាភូមិទាំងអស់បាទតែគាត់កំពុងធ្វើការយ៉ាងស្រាក់ស្រាំងបាទបាទតែគាត់ធ្វើការនេះគឺថាបាទល្អមែនទែនបងប្អូនគឺថាល្អមែនទែនបាទបាទគាត់ធ្វើការគឺថារឹងជាងបាទភ្នំព្រះសម័យទៀតបងសួស្ដីបងបាទបាទឥឡូវយើងមានតែយកព័ត៌មានមកមុខហ្នឹងឯងបងយើងមានអីទេបាទរកឃើញទេបងរកឃើញទេគាត់
មានមិត្តភក្តិគាត់មួយគាត់ញ៉ាំសាមកនៅមក3ជិះភ្លឺហ្នឹងគាត់ថាគាត់ចិត្តស្ងប់ហើយនៅក្នុងបន្ទប់ហ្នឹងអូនេះគាត់ញ៉ាំជាអុយសលេងមកអូតែឥឡូវហ្នឹងគាត់បាត់ដំណឹងដល់ខ្ញុំឈឹងហើយបាទបាត់ឈឹងហើយបាទ5នាក់អូបាទតំណឹងឆឹងបាទគាត់ជាភ្នៀវដែលស្នាក់នៅក្រុមទីមកក្រុមឆ្នាំទីម៉ាណចាំ12បងសុំបញ្ជាក់ម្សាទេបងសុំបញ្ជាក់ម្សាទេបាទបាទតើថាប្រហែលជាម៉ោង3ម៉ោង3ប្រហែលទីបងម៉ោង3គាត់ផ្ញើសារមកញ៉ាំជាបងសលេងមកបាទបាទជំនិនបាទហើយគ្នាគាត់ចំនួន5នាក់មែនទេបងបាទបាទបាទជំនិននៃប៉ាល់បងណាបាទបងបាទបាទបាទកូនចាំបងដែលបានបាទដែលបានបកប្រែជូនបាទបាទល្អមែនទែនបងបាទបាទនេះគាត់មករោសាច់ញាតគាត់បាទគាត់គឺជាជនជាតិនេប៉ាល់បងប្អូនបាទបាទបងប្អូនសៀមអ្នកមួយអ្នកមួយបងប្អូនបាទបាទអូបងប្អូនបាទបងប្អូនខមមិនបងប្អូនបាទបងប្អូនថាបាទខ្ញុំសំណូមពរបាទអឺបាទការខមមិនហ្នឹងបាទមេត្តាបាទប្រោសពាក្យបាទសំរម្យតិចដោយសារតែយើងបាទជាខ្មែរដូចគ្នាបងប្អូនបាទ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 បងប្អូនបាទបងប្អូនបាទបងនិយាយចំទៅនេះមានជាការឆ្លោះតោះតេងទេបងប្អូនគ្រាន់តែជាការចង់ដឹងហេតុផលច្បាស់លាស់ដើម្បីឲ្យយើងនឹងបាទដើម្បីឲ្យយើងដឹងថាមូលហេតុអីបានខាងសាព័ត៌មានបានមិនអាចចូលទៅក្នុងវត្តបានដោយសារតែខាងសាព័ត៌មានមែនទែនទៅគឺថាគាត់តាមព័ត៌មាននេះតាំងពីនៅកន្លែងកើតហេតុបាទរហូតមកដល់ពេលនេះគឺថាបើយើងទៅថតកន្លែងកើតហេតុគឺបានត្រឹមតែថតបាទអញ្ចឹងយើងមិនអាចបាទយើងមិនអាចធ្វើព័ត៌មានដដែលសាំសាំភ្នែកអ្នកតីបងប្អូនប្រិយមិត្តទេយើងបាទអ្នកសាព័ត៌មានតែងតែបាទរោវិធីសាស្ត្របាទអាប់ដេតព័ត៌មានបាទឬក៏បាទព័ត៌មានថ្មីថ្មីតទៅនឹងព្រឹត្តិការណ៍បាទថ្មីថ្មីដើម្បីចែកជូនបងប្អូនបាទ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 លោកបងប្អូនបាទណាបាទបាទបាទឥឡូវនេះបាទឥឡូវនេះបងគាត់បានយកមកហើយបងបាទអត់ទេគេសួរឈ្មោះសួរអីសោះមែនណាពួកគាត់តែប៉ៅមានម្នាក់មានម្នាក់ហ៎អើបងប្អូនបាទបងប្អូនប្រិយមិត្តបងប្អូនសៀមអ្នកមួយបងប្អូនបាទបាទឥឡូវនេះបងប្អូនបាទបាទយើងឥឡូវនេះយើងថាយើងមកយកព័ត៌មានបាទយើងមកយកព័ត៌មានអាប់ដេតជូនបងប្អូនហើយកុំឲ្យបងប្អូនថាយើងស្ងាត់តាមពិតអឺបើយើងមកនិយាយពីកម្លាំងការហត់វិញបងប្អូនតាចង់តែដេកនេះដាក់ផ្លឹបដេកទូភ្លឺឡោះក៏មិនដែរដោយសារតែបងប្អូនបាទគាត់ចេះតែមកឆានមកសួរបាទអាប់ដេតដល់ណាហើយព័ត៌មានដល់ណាហើយដល់ណាហើយតែធ្វើឲ្យពួកយើងហ្នឹងបាទមិនអាចបាទដេកបានបាទស្រួលបួលទេដោយសារតែបាទតែសារតែព្យាយាមដើម្បីស្វាស្វែងរកព័ត៌មានអាប់ដេតថ្មីថ្មីជូនបងប្អូនទស្សនាបងប្អូនបាទបាទជូនបងប្អូនទស្សនាចឹងបងប្អូនអាសៀមអ្នកមួយបងប្អូនចូលមើលបានបងទេបាទបាទម៉ាណាពូបានកាន់ជើងអីយ៉ាអីយ៉ាបងសុំចូលមួយបងនេះបងគាត់សមាជិកឯងបងប្អូនណានេះបាទនេះគាត់សមាជិកគាត់ចូលទៅហើយបាទបាទមើលទៅណាបែរមើលសមាជិក
បាទអបងឥឡូវសុំបញ្ជាក់តិចមកបងដោយសារតែមិញខ្ញុំបានបတ်សម្ភារពីលបងម៉ៅដែលគាត់ថាមិនថាសមត្ថកិច្ចមិនថាប្រជាពលរដ្ឋមិនថាអ្នកខ្សែទេគឺគ្មានភារកិច្ចហាមចូលចំមិញសមត្ថកិច្ចគាត់មានភារកិច្ចគេអត់មានឆែកអត់មានសួរនាំទេតែថាចេញបាយការពីក្នុងមកយើងមានឯកសារទៅបានគេឲ្យចូលបានអញ្ចឹងហ្នឹងហើយចំមិញអត់មានឆែកឯកសារគាត់អត់គាត់ជីឡានគាត់សុំចូលគាត់ទៅភ្លឹកអពលីចំមិញបងគាត់បញ្ជាក់គាត់ថាសម័យតាមត្រីឆ្កាគាត់ឲ្យចូលដែរអស់ស្កល់ហើយបងស្កល់ហើយអូខេអូខេបងបាទទូនទីបាទអូខេបាទឆ្លើយតែប៉ុណ្ណឹងមកបានទេបងឆ្លើយតែប៉ុណ្ណឹងតែខ្ញុំសួរបងឆ្លើយតែតាមតានេះតានេះទេពធីបងតែខ្ញុំសួរខ្ញុំចង់ដឹងហើយបាទបាទបាទអញ្ចឹងមិនន័យថាមិញក្រុមការងារបងណាអូខេបាទក្រុមការងារបាទបាទអញ្ចឹងគាត់បញ្ជាក់ថាក្រុមការងារបងបាទបាទយើងមិនមែនក្រុមការងារបងប្អូនបាទយើងអ្នកសាព័ត៌មានមិនជាក្រុមការងារទេបាទគាត់ប្រហែលជាមិនជាក្រុមការងារពួកគាត់ទេគាត់ឲ្យចូលបាទបាទបាទហ្នឹងហើយចឹងបងចឹងបងឯងអាចនឹងសង្ឃឹមតិចបងអាចនឹងសង្ឃឹមបាទអត់ច្បាស់ដែរមែនទេអញ្ចឹងបាទបាទអញ្ចឹងណាបាទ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 ទៅចូលតែអត់មានអ្នកលើអត់មានអ្នកលើបាទ2គ្រឿង2គ្រឿងហ៎អូបាទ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 គាត់នៅតែជាប់នៅជាន់ទី20បាទបាទបាទបងបាទបងបាទបាទបាទតែគួរបាទបាទនេះគឺជាជនជាតិនេប៉ាល់បងប្អូនបាទគាត់មករោបងប្អូនគាត់តែថាបាត់ខ្លួនបាទហើយតាមគាត់បញ្ជាក់ហ្នឹងគឺថានៅជាន់ទី20បងប្អូនណាហើយក្នុងរំលងម៉ោង3យប់មិញហ្នឹងគឺថាបាទគាត់បានផ្ញើសារមកនេះមកបងអាវខៀវនេះថាគាត់ចិត្តស្លាប់ហើយហើយតាំងពីហ្នឹងមកគាត់បាត់តំណែងគាត់តាក់តងលេងចូលលេងអីបាទចឹងបងប្អូនបាទបាទនេះគឺជាបាទព័ត៌មានអាប់ដេតដែលយើងទទួលបានបាទគឺថាបាទគឺថាយើងទទួលបានថ្ងៃនេះគឺថាបាទយើងបាទម៉ោងបាទបាទម៉ោងប្រមាណហើយបងប្អូនរកសារនេះម៉ោងប្រមាណហើយបាទម៉ោង 7:10 ហើយម៉ោង 9:56 ទីបងប្អូនបាទខ្ញុំបាទសុវណ្ណាសូមបាទបញ្ជាក់ព័ត៌មានអាប់ដេតមកទល់ពេលនេះយើងអត់តន់ដឹងថាចំនួនដល់អ្នកស្លាប់ប្រមាណឬក៏បាទអីបាទអីចំនួនដល់អ្នករងគ្រោះហ្នឹងប្រមាណទេបងប្អូនដោយសារតែយើងមកដល់មុខវត្តដោយសារតែយើងគិតថាវត្តនេះគឺបាទវត្តត្រាចនេះបាទគឺជាកន្លែងតម្កល់បាទគឺជាកន្លែងតម្កល់សពបាទតម្កល់សពបាទបាទកន្លែងតម្កល់សពជនរងគ្រោះអញ្ចឹងយើងបាទយើងមកនេះគឺថាមកដើម្បីបាទអាប់ដេតព័ត៌មានក៏មិនតែអ្វីដែលយើងទទួលបានហ្នឹងគឺថាมันបានចូលទេគឺគេហាមអ្នកសាព័ត៌មានមិនឲ្យចូលទេហើយគាត់ក៏បញ្ជាក់ផងដែរថាមិនមែនតែអ្នកសាព័ត៌មានសំបីតាប្រជាពលរដ្ឋធម្មតាគ្មានភារកិច្ចក៏គាត់ឲ្យចូលដែរក៏ប៉ុន្តែយើងចង់បញ្ជាក់ថាកន្លែងនេះគឺជាកន្លែងវត្តកន្លែងសាធារណៈបាទហើយមានហើយការងារនេះគឺជាការងាររួមបាទការងារនេះមិនមែនជាការងាររបស់អ្នកណាម្នាក់ទេគឺជាការងារសង្គមទាំងអស់គ្នាហើយខ្ញុំបំពេញព័ត៌មានខ្ញុំនៅកន្លែងកើតហេតុតាំងពីម៉ោង2យប់បាទហើយរហូតមកដល់ពេលនេះខ្ញុំបានដេកតែ2ម៉ោងកន្លះទេបងប្អូនបាទហើយខ្ញុំព្រឹកមិញខ្ញុំនៅជាមួយចវាយក្រុងគឺថាហូបនំប៉័ងតែម្នាក់ម្ដងទេបាទហូបផឹកទឹកសុទ្ធម្នាក់ម្ដងបាទដោយសារតែយើងនៅបាទបាទជើងរួមបាទរួមជួយការងារបាទទាំងអស់គ្នាបាទតាក់ទងនឹងបាទអបតវៈហេតុដល់សោកសៅនេះបាទអ្វីដែលយើងអន់ចិត្តមែនទែនបាទតែបើយើងទទួលបានមកវិញគឺថាយើងមិនទទួលបានការបាទបាទទទួលស្វាគមន៍ពីបងបងបាទប្រជាការពីភូមិដែលគាត់ថាអាងថាមេគាត់បញ្ជានោះបងប្អូនបាទហើយយើងសួរគាត់ច្បាស់ថាមេមួយណាបាទព្រោះអីមេមានតាំងពីចវាយក្រុងចៅសង្កាត់មេភូមិគាត់ថាមេគាត់បាទគាត់ថាមេគាត់ច្រើនបាទតែមិនដឹងមេមួយណាបញ្ជា
បាទចឹងបងប្អូនបាទបើសិនជាបាទការបាទបាទវីដេអូខ្ញុំហ្នឹងដឹងទៅដល់មេមេបាទមេតាជួយបាទបំភ្លឺព័ត៌មាននេះផងតើមានបានប្រជាមកខាងបាទជាការពីភូមិឬអត់បាទតេតងនឹងការងារមួយនេះបាទហើយយើងផ្សាយនេះគឺថាយើងមិនមែនមានបំណងអាក្រក់អីជាមួយពួកគាត់ទេជានិច្ចកាលសង្កាត់អូជ្រៅនេះខ្ញុំតែងតែធ្វើការជាមួយពួកគាត់រហូតបាទខ្ញុំសឹងតែចောက်ជួបពួកគាត់ហ្នឹងច្រើនជាងសង្កាត់ណាណាទាំងអស់បាទដោយសារតែខ្ញុំនៅប្រចាំការនៅសង្កាត់អូស្រូវច្រាប់ហើយខ្ញុំក៏បាទគឺជាបាទខ្ញុំក៏ជាបាទគេថាបាទក្រុមបាទប្រតិកម្មរហ័សក្រុងប៉ោយប៉ែតមួយរូបផងដែរបាទតែខ្ញុំជានិច្ចកាលខ្ញុំតែងតែចောက်បាទជួយការងារសង្គមតេតងនឹងបាទការងារនេះនេះក៏ប៉ុន្តែដោយឡែកខ្ញុំមកនេះគឺបានមកក្នុងនាមជាអ្នកសារព័ត៌មានដើម្បីយកព័ត៌មានអាប់ដេតជូនបងប្អូនបាទដើម្បីឲ្យដឹងថាកុំឲ្យថាសារព័ត៌មានស្ថាប័ននេះផ្សាយប៉ុណ្ណេះស្ថាប័ននោះផ្សាយប៉ុណ្ណោះអញ្ចឹងខ្ញុំនៅមូលដ្ឋានស្រាប់គឺថាខ្ញុំមកអាប់ដេតព័ត៌មានជូនបងប្អូនហើយអ្វីដែលខ្ញុំផ្សាយហ្នឹងគឺថាខ្ញុំមិនបានបំភ្លៃការប៉ុណ្ណេះទេគឺថាខ្ញុំផ្សាយទៅតាមរបាយការណ៍របស់បាទឋានៈដឹកនាំដែលគាត់បានផ្ដល់ព័ត៌មានឲ្យខ្ញុំបាទដូចជាព្រឹកមិញជាដើមបាទមនុស្សស្លាប់ប្រហែលនេះគឺខ្ញុំផ្សាយមកនេះតែម្បាញ់មិញខ្ញុំបានស៊ូបងហើយបងគាត់ថាបាទគាត់ថាមកទល់ពេលនេះមនុស្សស្លាប់តាំងពីព្រឹកទៅស្មានេះ13នាក់បងប្អូនបាទបាទ13នាក់បាទអញ្ចឹងយើងបញ្ជាក់គាត់មិនសារទៀតបាទ13ជូនបាទបងអញ្ចឹងតាំងពីព្រឹកដល់ស្មានេះមនុស្សស្លាប់13នាក់បងមែនទេបាទ10ជាង13ចូលទៀតមិនដឹងទេឥឡូវម៉ោងនេះម៉ោង10ជាងបងណាបាទមនុស្សស្លាប់13នាក់ចាអញ្ចឹងបាទនេះគឺជាបាទការបាទបញ្ជាក់ពីបងដែលគាត់អ្នកក្រុមការងារនៅបាទនៅក្នុងវត្តនេះបាទគាត់បញ្ជាក់តែព័ត៌មានយើងបាទយើងជូនបានត្រឹមប៉ុណ្្នឹងដោយសារតែគាត់បាទធ្វើការហាមគាត់យើងមិនឲ្យចូលទៅវត្តហើយយើងក៏យើងចូលទៅក៏យើងមិនសង្ឃឹមថាយើងបានព័ត៌មានអីណាណាដែរយើងគ្រាន់តែចូលទៅមើលព្រឹត្តិការណ៍យើងចូលទៅមើលក្នុងយើងក្នុងនាមយើងជាអ្នកសារព័ត៌មានហើយវត្តគឺជាតំបន់សាធារណៈហើយការងារនេះគឺជាការងារបាទការងារឯកជនមួយបាទការងាររួមមួយការងាររួមមួយសូមទៅបងប្អូនមិនមែនការងារឯកជនទេការងាររួមមួយការងាររួមទាំងអស់គ្នាបាទបាទអញ្ចឹងបងប្អូនបាទមេត្តាបាទបងប្អូនបាទអញ្ចឹងបាទអត់អីទេបងប្អូនបាទបាទហើយខ្ញុំបាទហើយខ្ញុំបាទឡាយគាត់បាទខ្ញុំឡាយចេញពីមុខបាទវត្តនេះគឺជាបាទទឹកដីសាធារណៈហើយបងប្អូនបាទអាចបាទអាចថតបានអត់អីបញ្ហាទេបាទបាទកុំបាទអញ្ចឹងបងអាចបញ្ជាក់ណា13នាក់ណាម៉ោង10នេះ13នាក់បងណាបាទបាទបាទ13នាក់បងណាបាទអញ្ចឹងយើងធ្វើអីក៏ដោយយើងកុំឲ្យបាទមានការរិះគន់បាទការរិះគន់នេះមិនមែនជារឿងល្អទេអេះបងដូអ្នកយាមហ៎ទេបងអញស្គាល់ខ្ញុំមែនទេចាបាទបងអញស្គាល់ខ្ញុំហ៎បាទអីនិយាយចំទៅក្រុមការងារសង្កាត់អូជ្រៅថាពាក្យច្រើនសស្គាល់ខ្ញុំទាំងអស់បាទយើងមិនដឹងថាគាត់ទទួលបញ្ជាពីពីណាទេតែយើងចង់ដឹងថាអ្នកបញ្ជានោះអ្នកណាដើម្បីអាប់ដេតជូនបងប្អូនបាទអញ្ចឹងបងប្អូនអាព័ត៌មានយើងមានតែប៉ុណ្ណេះបងប្អូនបាទយើងសុំការបិទឡាយប៉ុណ្ណេះហើយអរគុណបងប្អូនដែលចូលមើលបាទបាទដែលចូលមើលទាំងអស់បាទយូរទាំងអស់បាទបាទបាទហើយឥឡូវបាទឥឡូវយើងចង់ដឹងបាទយើងតិចតើយើងនឹងព្យាយាមដោះស្រាយតែយើងអ្នកសាព័ត៌មានយើងកុំខ្វល់បាទយើងព្យាយាមតាមសមត្ថភាពរបស់យើងបាទបាទអត់បញ្ហាទេបងប្អូនបាទបាទបាទអញ្ចឹងបងប្អូនណាយើងសូមបិទការឡាយប៉ុណ្ណេះបងប្អូនរាល់កំហុសគាត់ឆ្កោងបាទកាយវិការកន្លែងណាមិនបាទមិនសមរម្យបាទសំខាន់តែពេលទៅដល់ខ្ញុំបាទសុវណ្ណាបាទក្រុមការងារហងសណាំងប៉ោះផងគណៈសមាជិក